ប្រិយមិត្តជាទីមេត្រីការណៃនឹងមីស្ក្រែនកម្ពុជាបិចវតីស្រាវឌីបែរជាចេញមុខសុំទោសដោយសារតែរឿងនេះបាទរឿងអ្វីដែលត្រូវបានបាទថ្មីថ្មីនេះមីស្ក្រែនកម្ពុជាបិចវតីស្រាវឌីបានបង្ករឿងចម្រូងចម្រាសព្រមទាំងចេញមុខសុំទោសដោយសារតែបង្ហោះរូបភាពកែសម្រួលបាទដែលជារូបភាពរបស់ Miss Grand International ពីពាន់ម្ភៃមួយបាទថ្មីថ្មីនេះជាមួយនឹងកម្មវិធីប្រកួត Miss Grand International ឆ្នាំពីពាន់ម្ភៃពីរបាទដែលនឹងប្រព្រឹត្តទៅនៅប្រទេសឥណ្ឌូនេស៊ីនោះស្រាប់តែមានការលើកឡើងពីបេក្ខនារីតំណាងប្រទេសកម្ពុជាបាទគឺកញ្ញាពេជ្រវតីស្រាវឌីដែលបានបង្កភាពចម្រុងចម្រាសនៅពេលនាងបានបង្ហោះរូបថតកែរូបមួយសន្លឹកលើទំព័រផ្ទាល់ខ្លួន បាទជាពិសេសរូបភាពនោះបាទត្រូវបានគេដឹងថាមុខរបស់នាងត្រូវបានគេកែដាក់បញ្ចូលដែលរូបភាពដើមជារបស់មីស្កែនអ៊ីនធឺណាសិនណលពីពាន់ម្ភៃមួយបាទគឺនាងងួយយ៉ែនបាទងួយយ៉ែនហុយធុយបាទហុយធុយធីនបាទយ៉ាងណាមិញបន្ទាប់ពីនោះបបកញ្ញារូបនេះក៏បានចេញមុខសុំទោសជាសាធារណៈនិងបានសារភាពកំហុសបាទចំពោះនាង បាទទុយថេនបាទដោយផ្ទាល់ទៀតផងបាទលើពីនេះនាងថែមទាំងបានបង្ហោះចែករំលែកនៅលើទំព័រផ្ទាល់ខ្លួនដោយបានពន្យល់ពីទង្វើដែលចាត់ទុកថាជាការមិនគោរពដល់នាងបាទដែលបាននិយាយថារូបថតដែលកែនោះគឺបានមកពីแฟนเพจបាទហើយ ខ្ញុំបានចែករំលែកវាឡើងវិញបាទខ្ញុំមិនមានបំណងអ្វីទេបាទខ្ញុំសោកស្ដាយជាខ្លាំងហើយក៏អរគុណដែលបានរំលឹកខ្ញុំនិងព្យាយាមបាទកុំឲ្យវាកើតឡើងបែបនេះទៀតខ្ញុំតែងតែស្រឡាញ់កញ្ញាទុយថេនបាទមកដល់ឡាយបន្ទាប់ពីបានចេញមុខមកសុំទោសបែបនេះបាទក៏បានធ្វើឲ្យនាងឲ្យខាងទស្សនិកជនបាទ វៀតណាមបាទបានយល់ស្របជាមួយគ្នានោះបាទនឹងលើកឡើងបន្តថានាងគួរតែប្រយ័ត្នប្រយែងនៅពេលប្រើបណ្ដាញសង្គមផងដែរបាទបាទសម្រាប់ព័ត៌មានខ្លីគឺបញ្ចប់ត្រឹមតែប៉ុណ្ណឹងបាទអរគុណសម្រាប់ការចូលទស្សនារបស់ប្រិយមិត្តពុកម៉ែបងប្អូនលោកជាលោកតាទាំងអស់បាទក៏សូមជួយចុច Subscribe អនុញ្ញាតកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃពី Channel របស់ខ្ញុំបានផងដែរបាទសូមអរគុណសូមគោរពលា